ចាប់ផ្ដើមចូលតាម IFL ពុបអា mental ដែលខ្ញុំ break up ហ្នឹងគឺ fresh ហ្មងព្រោះតែអាគារនិងទេសភាពនៅក្នុងសាលាហ្នឹងគឺថា in beautiful in Cambodia ហ្មងចាយពេលកន្លះថ្ងៃមួយខ្ញុំនៅ RUPP ខ្ញុំខាន់មកលេង RUPP យូរដែរអញ្ចឹងហើយថ្ងៃហ្នឹងនឹកឃើញអីក៏មកលេងទៅតែមកលើកណាក៏ដោយនៅភូមិមិនហ្នឹងគឺនៅតែ fresh ដូចដើមអញ្ចឹងហើយបានភាគច្រើននិស្សិតគេចូលចិត្តមកអង្គុយលេងជុំគ្នាធ្វើការងារសាលាអីចឹងហើយថ្ងៃហ្នឹងខ្ញុំមកក៏មានកម្រងចង់ចូលទៅបណ្ណាល័យសម្ដេចហ៊ុនសែនដែរតែភ្លេចគិតថាថ្ងៃអាទិត្យអញ្ចឹងគេអត់ធ្វើការហើយខ្ញុំក៏ចុះមកខាងក្រៅមើលមេរៀនអីតិចតួចហើយនឹងក្រុមអាគារហ្នឹងក៏មាននិស្សិតគេមកច្រើនដែរគេមករៀនមកអីជុំគ្នាអញ្ចឹងតំណងរបស់គេហើយល្ងាចតិចខ្ញុំក៏ទៅហៅប្រហិតនៅកន្លែងនិស្សិតកាហ្វេហូបប្រហិតជៀនបែបបរិយាកាសនៅមាត់ស្រះអីចឹងណាប្រហិតនៅហ្នឹងមានអីឆ្ងាញ់ទៅហើយល្ងាចថ្ងៃអាទិត្យអញ្ចឹងមានគេមកលេងកីឡាអីនៅនឹងជុំគ្នាច្រើនហើយរៀបទៅផ្ទះវិញហើយក៏ជួបមិត្តភ័ក្តិចាស់ដែលរៀនមួយគ្នានៅវិទ្យាល័យអង្គុយជាមួយគ្នាបានផ្លែតដែរយប់ឡើងដល់ពេលដែលខ្ញុំមកដល់ផ្ទះវិញខ្ញុំដឹងថាអាការដែលយើងចេញក្រៅមើលគេមើលឯងហ្នឹងគឺពិតជាអាចធ្វើឲ្យយើងគិតរឿងដែលពីមុនយើងគិតអត់យល់ហ្នឹងគិតចេញដល់បានប្រឹងពេលខ្លះយើងដើរម្នាក់ឯងហ្នឹងក៏មានគំនិតលោតចេញមកក្នុងខួរក្បាលរបស់យើងមកព្រោះបច្ចុប្បន្នសម័យ digital អញ្ចឹងយើងភាគច្រើនអត់សូវទុកពេលឲ្យខួរក្បាលរបស់យើងទនេបដៅខ្សែឲ្យវាគិតនិងធ្វើការតាមធម្មជាតិរបស់វាឯងព្រោះពេលដែលយើងទនេតិចតួចហ្នឹងខួរក្បាលយើងត្រូវវិលតាមភ្នែកនិងដៃរបស់យើង scroll លើទូរស័ព្ទហ្នឹងឯងអញ្ចឹងហើយអាកំណត់ creative ពេលយើងអង្គុយជួសអីហ្នឹងក៏វាអត់មានកើតឡើងដូចពីមុនដែរអញ្ចឹងចុងសប្តាហ៍អីយើងគួរតែដើរលេងមើលគេមើលឯងនៅខាងក្រៅខ្លះទៅកុំសូវនៅបន្ទប់ច្រើនពេក